ជាមួយខ្ញុំសាក់ហៅឈ្មោះឬគេប្រាប់ថាឈ្មោះ Fari អូស្ងាទៀតយំមិញប្រហែលដាច់ដាច់យប់ហ្នឹងមិនដឹង Fari Fari មកនេះអូហៅមកមែនបងអូពុកម៉ែបងប្អូនបាទហៅមកមកមែនអញ្ចឹងពេលពុកម៉ែបងប្អូនមកលេងក៏ឈ្មោះខ្លាគឺឈ្មោះ Fari ពុកម៉ែបងប្អូនអាចហៅឈ្មោះគាត់ទៅគាត់មករកបាទពុកម៉ែបងប្អូនខ្លានេះឈ្មោះ Fari ហើយខ្លានៅផ្ទះឈ្មោះឯដែរចាំជួយ comment ប្រាប់ខ្ញុំផងបាទសូមអរគុណសូមជម្រាបលា បាទជំរាបសួរពុកម៉ែបងប្អូនឥឡូវនៅក្នុងមិនមែននៅក្នុងទ្រុងខ្លាច្រឡំមាត់នៅក្រៅទ្រុងខ្លាហើយខ្លាកំពុងតែដេកនៅក្រោមដើមឈើនៅកន្លែងម្លប់មួយហើយពុកម៉ែបងប្អូនបានឃើញហើយមានអឺអឺផ្កាមានដើមឈើមានវល្លិនៅជុំជិតហើយប្រឡែមប្រឡំពណ៌ខ្លានេះជាមួយធម្មជាតិមែនតើអញ្ចឹងនៅក្នុងព្រៃ បើសិនបើគេលាក់ខ្លួនយើងងាយរកឃើញទេហើយខ្លានេះគឺមានឈ្មោះថា Fari ហើយ Fari តាមដឹងថាមិនមែនថារស់រាយទេចង់និយាយថាគេស្គាល់ឈ្មោះរបស់គេអឺពេលខ្លះយើងហៅឈ្មោះគេទៅអឺគេដើរមករកយើងអញ្ចឹងណាពុកម៉ែបងប្អូនចាំមើលខ្ញុំសាក់ហៅឈ្មោះឬគេប្រាប់ថាឈ្មោះ Fari អូស្ងាទៀតយំមិញប្រហែលដាច់ដាច់យប់ហ្នឹងមិនដឹង Fari Fari មកនេះអូហៅមកមែនបងអូពុកម៉ែបងប្អូនបាទហៅមកមកមែនអញ្ចឹងពេលពុកម៉ែបងប្អូនមកលេងក៏ឈ្មោះខ្លាគឺឈ្មោះ Fari ពុកម៉ែបងប្អូនអាចហៅឈ្មោះគាត់ទៅគាត់មករកតែខ្ញុំសូមបញ្ជាក់ម្ដងទៀតអានេះនៅក្នុងទ្រុងទេយើងនៅក្រៅទ្រុងទេអញវាងដាច់ Fari Fari វ៉ាវស្អាតដល់ពុកម៉ែបងប្អូនអើយរៀងអធិស្ឋានផងអានេះនៅក្នុងទ្រុងអញ្ចឹងមានឃើញសណាញ់ទ្រុងតិចលែង focus បាត់ហើយហើយចាំមើលខ្ញុំព្យាយាមថតពីទូរស័ព្ទវិញម្ដងដើម្បីឲ្យពុកម៉ែបងប្អូនអាចងាយស្រួលបានឃើញអូនេះនេះនេះបាទបាទបាទមកមកទៀត Fari អូបាទពុកម៉ែបងប្អូនឃើញទេឃើញគេធ្វើដូចឆ្មាអញ្ចឹងគេធ្វើដដុះក្បាលមកក្បែរយើងអូស្អាតដល់លោកអើយអឺខ្ញុំទទួលស្គាល់ថាខ្លាវាកាចប៉ុន្តែឲ្យតែសัตว์ដែលធ្លាប់ចង់និយាយថានៅក្បែរមនុស្សណាដែលចេះមើលថែអត់ធ្វើបាបអត់ធ្វើអីហ្នឹងគឺគាត់អត់សូវខ្លាចមនុស្សទេហើយពណ៌ស្អាតមែនតើមានពណ៌ត្នោតហើយឆ្នោតខ្មៅហើយតែជាមានពណ៌សអាហ្វារី ហើយបងប្រុសអ្នកមើលថែនៅនេះគាត់បានប្រាប់ខ្ញុំថាឲ្យធ្វើសលេងហ្នឹងទៅដូចយើងហៅឆ្មាយើងធ្វើម៉ែវម៉ែវទៅไปហៅខ្លាយើងធ្វើសលេងអញ្ចឹងអូចេះពុកម៉ែបងប្អូននេះគាត់មកចិត្តត្រង់ទៅហៅឈ្មោះគាត់មកតែម្ដងអញ្ចឹងកុំភ្លេចពុកម៉ែបងប្អូនទៅមកលេងនៅនេះហៅឈ្មោះគាត់ Fari អញ្ចឹងអាចគាត់មកក្បែរឥឡូវគាត់មកហើយឥឡូវគាត់ទៅវិញហើយ Fari អេ Fari ពីងាកក្បាលមកទៀតណាបាទពុកម៉ែបងប្អូនខ្លានេះឈ្មោះ Fari ហើយខ្លានៅផ្ទះឈ្មោះឯដែរចាំជួយ comment ប្រាប់ខ្ញុំផងបាទសូមអរគុណសូមជម្រាបលា។